ជ្រាបសួរនឹងខ្ញុំឈ្មោះសីតែនមកពីគម្រោងវិឡាឯកភ្នំក្រុងបាត់ដំបងថ្ងៃនេះសូមនឹងនាំអារម្មណ៍លោកអ្នកទៅជួបជាមួយនឹងម្ចាស់អាជីវកម្មដែលគាត់បានទិញផ្ទះនៅក្នុងគម្រោងឯកភ្នំវិឡាហើយក៏បើកអាជីវកម្មនៅក្បែរគម្រោងតែម្ដងតោះអញ្ជើញទៅជួបនឹងបងស្រីទាំងអស់គ្នាទៅវិឡាកាហ្វេសូមស្វាគមន៍បងខ្ញុំអាចសុំទៅបងបន្តិចបានណាបងចាបានតើអូនកូនចាអរគុណច្រើនបងចាបងខ្ញុំមកពីគម្រោងវិឡាឯកភ្នំចង់សាកសួរព័ត៌មានបងបន្តិចពីការរស់នៅក្នុងគម្រោងវិឡាឯកភ្នំនិងការបងបើកអាជីវកម្មដែលបងដាក់ឈ្មោះថាឯកភ្នំវិឡាកាហ្វេបងចានិយាយទៅចេះដោយសារតបងនឹងគឺជាអ្នកដែលរស់នៅក្នុងគម្រោងឯកភ្នំវិឡានឹងស្រាប់ហើយទៅដូចថាពេលល្ងាចឡើងយើងមានការជួបជុំគ្នាមួយអ្នកជិតខាងយើងអញ្ចឹងក៏ជជែកគ្នាលេងអញ្ចឹងថាបរិយាកាសរស់នៅក្នុងបុរីនេះល្អស្ងប់ស្ងាត់ល្អហើយបើសិនជាមានជាហាងកាហ្វេអីមួយទៀតនឹងជាល្អមិនទៅហើយណាមួយដោយសារតែចេះដោយសារតបងនឹងអ្នកចូលចិត្តញ៉ាំកាហ្វេហើយវាមិនមានទេណាតែគ្រាន់ថាលក្ខណៈថាអត់មានរៀងញ័រដៃអីចឹងទៅបានកាហ្វេសោះស្រែកអីចឹងទៅហើយបងក៏នឹកឃើញបើជាហាងកាហ្វេនៅនឹងហ្មងទៅហើយមួយទៀតដោយសារតែបងដាក់ឈ្មោះថាឯកភ្នំវិឡាកាហ្វេព្រោះបងគិតថាឯកភ្នំវិឡាមានអ្នកស្គាល់ច្រើនអញ្ចឹងណាហើយបើសិនជាយើងដាក់ទៅឲ្យតែឮថាឯកភ្នំវិឡាគឺគេស្គាល់ស្រាប់អញ្ចឹងណាម្យ៉ាងទៀតមុនដំបូងឡើយបងគិតថាបងចង់បើកជាតូបកាហ្វេទូចមួយប៉ុន្តែនឹកឃើញថាយើងអ្នកធ្វើការដែរមកបែកខាងនេះគឺស្ងប់ស្ងាត់ខាងតំបន់ទេសចរដែរអញ្ចឹងបើសិនតែមានអ្នកគេធ្វើការគេឆ្លងកាត់អីអញ្ចឹងយើងនឹកឃើញថាដាក់ជាតុបជាសាឡុងអីឲ្យឈ្មោះគាត់អង្គុយទៅវាដាក់សិនចិត្តដាក់អីទៅវាចិត្តខ្ញុំគាត់ចូលចិត្តអញ្ចឹងណាហើយមួយទៀតបងចាប់អារម្មណ៍រឿងថាបងចូលចិត្តបរិយាកាសបែបមានសួនមានស្មៅមានអីអញ្ចឹងហើយអានេះវាជាចំណាប់អារម្មណ៍បងផងបងចូលចិត្តអញ្ចឹងផងហើយបងគិតថាបងក៏គាត់ចូលចិត្តអញ្ចឹងដែរអញ្ចឹងបានបងមានបើកជាខាងក្នុងមានសិនតិចហើយខាងក្រៅមានកន្លែងដែលគាត់អាចថាមានសម្រាប់ពីការងារអញ្ចឹងគាត់អាចពួកអីភាគច្រើនបងឃើញភ្ញៀវបងពេលគាត់មកអញ្ចឹងគាត់ដាក់ laptop មានសម្ភារឯកសារអីគាត់អញ្ចឹងគាត់បងអង្គុយធ្វើការនៅនឹងអញ្ចឹងដែរអញ្ចឹងណាហើយពេលអញ្ចឹងទៅមុនដំបូងបងគិតថាបងបើកលក្ខណៈគ្រួសារដែលដល់ពេលឃើញបើកទៅរៀងដំណើរការល្អអញ្ចឹងរៀងសប្បាយចិត្តដែរមួយទៀតបងចាប់អារម្មណ៍ចេះជាក់ស្ដែងពេលថ្ងៃសៅរ៍អាទិត្យអីអញ្ចឹងមិនចាំថាគេតែកូនបងហ្នឹងដល់ពេលសៅរ៍អាទិត្យគាត់ទាចេញក្រៅហ្នឹងម៉ាក់ចង់ទៅនេះចង់ទៅនោះតែដល់ពេលបងបើកអញ្ចឹងទៅឥឡូវគាត់ដែរទាទៅណាទេគាត់នៅលេងគាត់ណាត់មិត្តភក្តិគាត់លេងនៅក្នុងហ្នឹងអញ្ចឹងទៅពួកអីនៅក្នុងហ្នឹងគាត់មានវាតារាងបាល់មានវាស្មៅរត់លេងមានតារាងប៊ូលអីអញ្ចឹងពេលអញ្ចឹងទៅឥឡូវចំណេញដែរគាត់អត់ដែរទាយើងចេញទៅក្រៅទេចាបងអាចបង្ហាញពីហាងកាហ្វេបងបើកដល់ម៉ោងប៉ុន្មានហើយបងគិតថាភេសជ្ជៈអ្វីដែលគេពេញនិយមជាងគេនៅក្នុងហាងបងអញ្ចឹងណាបងចាសម្រាប់ហាងរបស់បងគឺបងបើកចាប់ពីម៉ោង7ព្រឹករហូតដល់ម៉ោង7ល្ងាចហើយភេសជ្ជៈដែលពេញនិយមគឺកាហ្វេព្រោះអីភ្ញៀវភាគច្រើនគឺគាត់មករកកាហ្វេហើយប៉ុន្តែគាត់មានយើងក៏មានជាភេសជ្ជៈអីផ្សេងទៀតច្រើនដែរដូចជាប្រភេទគ្រីមមាន passion cream មាន matcha latte មានច្រើនមុខទៀតបងសូមសួរពីចំណាប់អារម្មណ៍របស់បងដែលបងរស់នៅក្នុងគម្រោងវិឡាឯកភ្នំមកបងចំណាប់អារម្មណ៍របស់បងដែលបងមករស់នៅក្នុងគម្រោងបុរីឯកភ្នំវិឡានេះណាគឺបងគិតថានៅទីនេះគឺបរិយាកាសរស់នៅគឺស្ងប់ស្ងាត់ល្អហើយមួយទៀតដូចបងមិនធម្មតាមកនៅខ្លួនឯងសូម្បីតែម៉ាក់ប៉ាបងក៏បងណែនាំគាត់ឲ្យមករស់នៅនឹងដែរដោយសារការរស់នៅវាស្ងប់ស្ងាត់ល្អវាបែបលក្ខណៈថា private ណាវាផ្ទះមួយមានលបងដាច់អញ្ចឹងយើងវាអត់មានប៉ះពាល់គ្នាទៅវិញទៅមកហើយមានផ្លូវអីធំទលាយអញ្ចឹងពេលល្ងាចឡើងគាត់ដើរហាត់ប្រាណដោយកូនបងអីងាយឡើងគាត់នាំគ្នាជិះកង់ជិះអីលេងនៅក្នុងបរិយាអញ្ចឹងទៅមើលទៅគាត់ដូចគាត់សប្បាយគាត់ស្រឡះអារម្មណ៍គាត់អញ្ចឹងនិយាយរួមទៅមុននឹងបងសម្រេចចិត្តថាមកនៅក្នុងគម្រោងឯកភ្នំវិឡានេះគឺបងដើរមើល
បុរីផ្សេងនៅក្នុងក្រុងយើងមានច្រើនណាស់ប៉ុន្តែបងចាប់អារម្មណ៍នៅគម្រោងនេះដោយសារវានៅចិត្តប្រាសាទហើយមួយទៀតឯភ្នំយើងដូចដឹងស្រាប់3ថ្ងៃចូលឆ្នាំចូលអីអញ្ចឹងអ្នកណាមិនដឹងអ្នកណាមិនល្បីថាឯភ្នំយើងសុបាយអញ្ចឹងណាអរគុណបងសម្រាប់ពេលវេលាដ៏មានតម្លៃរបស់បងសម្រាប់ក្នុងការសម្ភាសនៅថ្ងៃនេះចឹងណាបងចាអូនអរគុណច្រើនដូចគ្នា